សូមជម្រាបសួរបងប្អូនជនរួមជាតិនិងកូនក្មួយជាទីគោរពថ្ងៃនេះត្រូវជាថ្ងៃ23តុលាឆ្នាំ2019ខ្ញុំសូមថ្លែងទៅកាន់ពលករខ្មែរដែលរស់នៅប្រទេសថៃបងប្អូនជនរួមជាតិនិងកូនក្មួយដែលជាអ្នកចំណាក់ស្រុកខ្ញុំយល់ដឹងពីទុកកង្វល់របស់បងប្អូននិងកូនក្មួយខ្ញុំសូមអរគុណចំពោះបងប្អូននិងកូនក្មួយដែលបានបង្ហាញឆន្ទៈថានឹងទៅទទួលស្វាគមន៍រូបខ្ញុំសំរងស៊ីហើយនឹងអមដំណើរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនៅថ្ងៃ9ខែវិច្ឆិកាខាងមុខនេះតោះយើងទៅផ្ទះយើងវិញយើងទៅស្រុកយើងវិញយើងទៅជួបជុំគ្រួសារយើងបងប្អូនយើងម៉ែឪយើងកូនចៅយើងគ្មានប្រទេសណាសប្បាយរស់នៅជាងប្រទេសកំណើតរបស់យើងទេតែដោយរបបផ្ដាច់ការពុករលួយនិងអយុត្តិធម៌នៅប្រទេសកម្ពុជាសព្វថ្ងៃដឹកនាំដោយលោកហ៊ុនសែនបានបំផ្លាញសេដ្ឋកិច្ចប្រទេសកម្ពុជាបានបំផ្លាញជីវភាពរស់នៅរបស់យើងនិងក្រុមគ្រួសារយើងបានលួចប្លន់ដីធ្លីស្រែចម្ការរបស់យើងបានប្រងើយកន្តើយចំពោះជីវភាពរស់នៅរបស់កសិករគឺប្រឡែងកសិករចោលឲ្យធ្វើស្រែធ្វើចម្ការយ៉ាងលំបាកមិនអាចចិញ្ចឹមជីវិតបានជាពិសេសគឺมันរៀបចំទីផ្សារដើម្បីឲ្យប្រជាកសិករខ្មែរអាចលក់ផលដំណាំដូចជាស្រូវអង្ករពោតសណ្ដែកដំឡូងលក់ក្នុងតម្លៃសមរម្យតែពេលប្រមូលផលម្ដងគឺលក់ក្នុងតម្លៃថោកជាទីបំផុតខំធ្វើការរាប់ខែពេញមួយឆ្នាំมันអាចចិញ្ចឹមជីវិតបានទេមួយឆ្នាំធ្វើស្រែធ្វើចម្ការខាតរាល់ឆ្នាំត្រូវតែទៅខ្ចីលុយពីធនាគារពីអង្គការពីម្ចាស់បំណុលផ្សេងៗដើម្បីយកមកបំពេញកង្វះខាតហើយដោយសារខាតរាល់ឆ្នាំគឺត្រូវតែខ្ចីលុយគេរាល់ឆ្នាំធ្វើឲ្យបំណុលក៏ដូចភ្នំมันមានសង្ឃឹមថាថ្ងៃណាមួយនឹងរួចផុតពីបំណុលឡើយដូច្នេះម្ចាស់បំណុលគេអស់ទ្រព្យសម្បត្តិអស់ផ្ទះសម្បែងអស់ដីធ្លីរបស់យើងនិងក្រុមគ្រួសារយើងធ្វើឲ្យបងប្អូនកូនក្មួយអស់សង្ឃឹមគ្មានជំរឿអ្វីក្រៅពីចំណាក់ស្រុកទៅស៊ីឈ្នួលគេនៅប្រទេសជិតខាងដូចជាប្រទេសថៃយុវជនយុវតីជាច្រើនដែលដល់អាយុធ្វើការរកការងារធ្វើមិនបានការងារដែលអាចផ្ដល់ប្រាក់ខែប្រាក់បៀវត្សប្រាក់ចំណូលឲ្យបានគ្រប់គ្រាន់ដែលអាចធានាជីវភាពរស់នៅឲ្យបានសមរម្យនឹងថ្លៃធ្នូគឺរកមិនបានទេកម្រណាស់ការងារដែលអាចទ្រទ្រង់ជីវភាពរបស់យើងឲ្យបានត្រឹមត្រូវដូច្នេះហើយបានជាយុវជនយុវតីរាប់ម៉ឺនរាប់សែននាក់ត្រូវបង្ខំចិត្តចំណាក់ស្រុកទៅស៊ីឈ្នួលគេនៅប្រទេសថៃដល់ពេលហើយបងប្អូនកូនក្មួយយើងត្រឡប់ទៅស្រុកយើងវិញយើងទៅយកស្រុកយើងវិញពីព្រោះរបបហ៊ុនសែនផ្ដាច់ការក្បត់ជាតិបានប្លន់ប្រទេសយើងហើយលក់ប្រទេសយើងឲ្យទៅក្រុមហ៊ុនឲ្យទៅជនជាតិបរទេសធ្វើឲ្យប្រជារាស្ត្រខ្មែរបាត់បង់កម្មសិទ្ធិនិងភាពជាម្ចាស់ការនៅលើទឹកដីកំណើតរបស់យើងតោះទៅបងប្អូនកូនក្មួយយើងទៅប្រទេសកម្ពុជាវិញយើងទៅស្រុកយើងវិញដើម្បីដណ្ដើមយកប្រទេសកម្ពុជាយកមកប្រគល់សងប្រជារាស្ត្រខ្មែរដែលជាម្ចាស់ទឹកម្ចាស់ដីតែមួយគត់យើងទៅទាំងអស់គ្នាបងប្អូនជាមួយគណៈបកសង្គ្រោះជាតិជាមួយរូបខ្ញុំសំរងស៊ីទៅដណ្ដើមយកដីធ្លីរបស់យើងដណ្ដើមយកស្រែចម្ការរបស់យើងផ្ទះសម្បែងរបស់យើងព្រៃឈើរបស់យើងព្រៃភ្នំរបស់យើងបឹងបួរស្ទឹងទន្លេរបស់យើងដណ្ដើមយកមកប្រគល់សងប្រជារាស្ត្រដែលជាម្ចាស់ទឹកម្ចាស់ដីជាអ្នកគ្រប់គ្រងមិនឲ្យឈ្មួញខិលខូចមិនឲ្យក្រុមហ៊ុនមិនឲ្យជនបរទេសគ្រប់គ្រងទ្រព្យសម្បត្តិរបស់ជាតិទ្រព្យសម្បត្តិរបស់រាស្ត្រដូចសពថ្ងៃទេនេះជាឱកាសជាប្រវត្តិសាស្ត្រដែលខ្មែរត្រូវរួបរวมគ្នាទាំងខ្មែរនៅក្រៅប្រទេសទាំងខ្មែរនៅក្នុងប្រទេសខ្ញុំសូមអំពាវនាវឲ្យបងប្អូននិងកូនក្មួយដែលរស់នៅប្រទេសថៃដែលមានចំនួន2លានអ្នកអាចច្រើនជាង2លានអ្នកផងសូមបងប្អូនកូនក្មួយមករួមដំណើរជាមួយខ្ញុំនិងជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិយើងវិលត្រឡប់ទៅស្រុកយើងវិញយើងទៅផ្ទះយើងវិញយើងទៅយកស្រុកយើងវិញយើងត្រូវតែរៀបចំប្រទេសយើងឡើងវិញឲ្យបានល្អត្រឹមត្រូវរៀបចំមិនមែនសម្រាប់តែត្រកូលហ៊ុនសែនមិនមែនសម្រាប់តែបកពួកហ៊ុនសែនមិនមែនសម្រាប់តែអុកញ៉ាថៅកែអ្នកដែលគេមានលៀបសក្ការៈហើយមានទ្រព្យសម្បត្តិកប់ពពកយើងត្រូវតែរៀបចំដើម្បីធានាឲ្យប្រជាពលរដ្ឋទូទៅដោយមិនប្រកាន់ឋានៈ
มันประกันปุ่ยองโบมันประกันมัจฉานเนี่ยสายเนี่ยจมกาโดยจีเนี่ยตีกรงอันจังได้เนี่ยทมเนี่ยโต้เนี่ยเมียนเนี่ยกรอยื่นจีขมายต่างอ๊อกนี่ยื่นเตาแต่เรียบจอมประเทศยื่นเอาเมียนเพียบรุ่งเรื่องดามใบเมียนเพียบรุ่งเรื่องดามใบเอาไปเจียประรัดเมียนสุพะมงคลต่างอ๊อกนี่เตาแต่บอสมานอำเภอปุกระลุยเราได้ทีนี้เอาสังคมเจียดระบายยิงมีนเพียบสะอาดซ้ำมีนเพียบยุติธรรมมีนเพียบเชื่อเลื่อนโดยในประเทศไทยบองปอนโกนขโมยเดือดร้อนในประเทศไทยบองปอนเคยให้ในสก๊อตเกย์เหมือนแมนรุมปึ้งเลืออำนาจเองขมิ้นไปเจียประรัตนารู้ในได้รุมปึ้งเลืออำนาจเองการลุดล้วระบายเกยยังเคยเกยมีนพลอยถนอมมีนสเปียนมีนสลาเรียนมีนหมุนทีเป็ดดับดองจานเจียงยิงให้สมัติพอลจะเอาหนุ่มมันแม่นเชี่ยอ่ำน้อยระบบบกโกลนากระนาปะนาเต้กู้เชี่ยเนื้อเชี่ยมไปเชี่ยเรียได้เมียนเนี่ยนักน้อมละอ้อเกย์โปรโมทให้เกย์กรุบกรองทรัพย์สมบัติหนึ่งทนเทียนเชี่ยระบบเกย์เพื่อเอาเมียนกาอภิวัตปิดประกาศมันแม่นอภิวัตคลายคลายโดยในสกขมายสับไทยกรองระบบฮุนซานเต้กาอภิวัตปิดประกาศกู้เทียนเนี่ยเอาไปเชี่ยประรัตู้เต้เมียนจีแบบเพียบซำรุมทลายทโนรุ่งเรื่องคือดอยเมียนกาเงียเทเวตรำตรึกรบเนี่ยสกได้จื่นเลื่อนได้สบสบายมันแม่นสบสรองใจมันแม่นสบอ่ำน้อยใจโดยกรมระบบคนสายเนี่ยสกได้สบสบายเปิดประกาศคือสบกาเงียเทเวโดยในประเทศไทยโดยเช่นยังตรึกเรียบจำประเทศกัมพูชีเอาเมียนเพียบสบสบายโดยในประเทศไทยคือสบกาเงียเทเวเอาเศรษฐกิจริจมรานเปิดประกาศเอาเมียนกาอภิวัตเปิดประกาศอภิวัตเอาไปเจียประรัตเมียนพระจมโนลไอรูบานตรำตรึกซำรมหนึ่งเตียงตัดเฮาทีนี้เอาก้นขมายเตียงอ้อเมียนอนาคตพลื้อทลาเตียงอ้อเขี่ยดอยมันประกันปะปุ่มมันประกันครัวซาหนึ่งเฮาดอยมันยกกำหนดปะปุ่มนิยมหนึ่งครัวซานิยมเจียทมโดยสับไทยในประเทศกัมพูชาโนเตอันจังเฮาบางเขี่ยมเชื่อเจียเลือดตึกจัดเลือดกาปัดงาจัดระบบบองโอนก้นขมวยเจียปุ่นละกอนในประเทศไทยส่งบอลโอนอันเชิญมาร่วมดำเนินจีมวยธนาดักน้อมคณะปะซองครัวจีดเมียนจังรูปเขียงพองได้ซอมแรงซียังเวิร์ดตลอดเตอร์ประเทศกัมพูชีเบงตึกก่อสร้างชีวิตทำไมอนาคตทำไมเนื้อเลือดตึกได้กับนาฏระบายยังยังหนึ่งรู้เนื้อยังสบสบายเลือดตึกได้กับนาฏระบายยังประกอบด้วยสามสิบเพียบสามสิบเพียบเรียงกายสามสิบเพียบพลายชัดคืออาเมียนกงวัลโดยประเทศปรัตทำไมเนื้อประเทศกัมพูชีสับไทยเต้ยังหนึ่งบ้านตุ่มปวัดไม่มวยขนมประวัติศาสตร์ประเทศกัมพูชีได้บองปอนขมวยขมวยต่างอ๋อยังโจร่วมสอดเซจมวยขณีตุ่มปวัดไม่ในประวัติศาสตร์ประเทศกัมพูชีตุ่มปวัดไม่ดอกรุ่งเรื่องสำหรับขลวนยังหนึ่งก้นชาวยังคือขมายจุ่มนอนกร่อยลูกจิมติวตาการได้อาญาโทไทยมันเอาลูกจิมติวโจนี่ก็มีในท่ามนตรีจอนพูดเตียนในคณะพระสงฆ์ครูจีนมีลูกเองชายเอียงมีลูกซ้อมเรียงซีเอจดามก่อนนึ่งมนตรีโอเคอาญาโจได้ดูเช่นมีในท่าบดตุ่มปัวไทยในเจ้าเจงคันจอบตรำนึ่งหายโรคเฉพาะเตียนหรือมวยก็เป็นนี่หนึ่งพิยมต่อเตียนจมวยหนึ่งอาญาโทไทยลูกจิมติวเป็นนี่นึกเป็นนี่ยังกำปองแต่มีการจุดแจกนี้ยึดมาพิษาจุนตื้อเพื่อกีไทยหายไทยยังมันได้เมียนกำหนดหาเติร์ดเฟอร์ออมมีอักษรจะซบออมมีจะลาจอลเนื้อประเทศไทยตีตัวเติร์ดเวงยังจะสนักมือท่านเนี่ยน่าเรียกแรงมันอ้อยลูกประเทศไทยตีสำหรับสีจูบมีตะพุ่มในวัดเวงคือโลกคนแสนโลกคนแสนมันจับได้ยูน่ามันให้ดิเจองปีกับบังลูกประเทศไทยที่สำนักสีบังยังคิมต่างอ๋อเชียงแตงประเทศปรตต่างอ๋อนั่นก็ดังจะปีบังเนื้อบ้านเส้นจะเฮียนโจตัดออกจากไทยแต่ตัวเตวิ่งยังมองหายเตไทยริกรถไทยปัตไทยวิ่งท้าบ้านเส้นจะยืงมีนจมเรื่องนั่งหายยืงนั่งบ่อนโตดอยอดมีนบ่อนก็อ้อยมีนฉลาจ้อจุนเตปฏิไทยเองจ้ะนั่งหายสมันยึดหายยังมันตัวบัดเลยจอจาชิมวยนังริกรถไฟบัดไทยเต้ตัวเตวิงกาจอจานี่หายกาทั่วดมนานี่ยืงนึกจอจาลุกท่าแต่วินาทีจงครอยไทยบริษัทเจนเนอร์แต่มันบานในชลไทยในโซชลเราได้ติดได้สมาชิกยืงในขณะกรรมการกบงแต่เนื้อเลือดตะไลอาจีในครุฑที่กันไรต่างอ๋อจ้ะ
លោកជំទាវព្រំដែនប្រទេសកម្ពុជាព្រំដែនគោកមានតែ3ទេគឺប្រទេសឡាវប្រទេសវៀតណាមនិងប្រទេសថៃឡាវនិងវៀតណាមបើខ្ញុំធ្លាប់ឮលោកអេងឆៃអៀងមានប្រសាសន៍ថានឹងមិនយកទេដូច្នេះនៅមានតែច្រកថៃទេបើថៃអស់ហើយមានន័យថាច្រកផ្លូវគោកនឹងប្រហែលជាអត់មានតទៅទៀតហើយសំណួររបស់ខ្ញុំបន្ទាប់លោកជំទាវតើការដែលថៃមិនអនុញ្ញាតឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិចូលទៅប្រទេសថៃនេះធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ពលករខ្មែរនៅក្នុងប្រទេសថៃដែលមានចំនួនរាប់លាននោះដែរទេហើយបើសិនជាប៉ះពាល់លោកជំទាវមានសារអីដើម្បីលើកទឹកចិត្តពួកគាត់វិញបាទសារជូនទៅបងប្អូនពលករចំណាក់ស្រុកនៅប្រទេសថៃក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទាំងសកលលោកនៅក្នុងប្រទេសនិងក្រៅប្រទេសសូមបញ្ជាក់ឲ្យច្បាស់ថាដើម្បីឲ្យមានការផ្លាស់ប្ដូររយុត្តិធម៌រស់សិទ្ធិសេរីភាពជូនបងប្អូនទាំងអស់គឺមានតែយើងជាខ្មែរត្រឡប់ទៅលើទឹកដីយើងជជែកគ្នាដោយសន្តិវិធីដោយការផ្លាស់ប្ដូរដោយវិជ្ជាមានដូច្នេះយើងសួរទៅលោកហ៊ុនសែនវិញដោយយើងបង្ហាញខ្លួនគ្រប់ទាំងអស់គ្នានៅថ្ងៃ9វិច្ឆិកាការបង្ហាញខ្លួនរបស់យើងចេញទៅពីផ្ទះយើងឆ្ពោះទៅកន្លែងដែលយើងនឹងជួបជុំគឺបង្ហាញឲ្យសួរទៅលោកហ៊ុនសែនវិញថាយើងហេតុអីលោកហ៊ុនសែនមិនអោយជន់ចិត្តខ្លួនឯងចូលទៅលើទឹកដីខ្លួនឯងហើយទៅបង្កលក្ខណៈឲ្យជន់ចិត្តដទៃទៀតចូលទៅប្រទេសជាតិយើងដោយស្រួលម្លេះដូច្នេះយើងត្រូវតែបង្ហាញខ្លួននៅថ្ងៃ9វិច្ឆិកាក្នុងនាមយើងជាពលរដ្ឋក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យក្នុងនាមយើងជាអ្នកស្នេហាជាតិក្នុងនាមយើងជាអ្នកដែលទទួលរងគ្រោះតែលោកជំទាវយ៉ាងណាក៏ដោយចុះអស់មេដឹកនាំហើយតើក្រមពលករនៅថៃតើពលករចំណាក់ថុកឬថៃតើមានចាត់ចែងតំណាងដើម្បីដឹកនាំនឹងទីធ្វើអីក៏ដោយទាល់តែមានការដឹកនាំលោកជំទាវការដឹកនាំគឺឆន្ទៈរបស់យើងលោកឆន្ទៈរបស់យើងការទទួលខុសត្រូវនៃបុគ្គលយើងជាពលរដ្ឋនីមួយៗអញ្ជើញចូលទៅចោះលោកប្រធានស្ដីទីសំណងស៊ីនឹងបើកផ្លូវហើយមិនមែនប្រទេសថៃមួយទេដែលអាចបើកផ្លូវជូនបានដូច្នេះបងប្អូននៅលើទឹកដីខ្មែរហើយហើយបងប្អូនជាពលករនៅប្រទេសថៃបងប្អូនក៏អាចអញ្ជើញចូលដោយខ្លួនឯងថៃអត់គេអត់មានខ្វាត់បងប្អូនទេហើយម្យ៉ាងទៀតនៅពេលនេះខ្ញុំសូមបញ្ជាក់ទៀតថាយើងនៅជជែកគ្នាជាមួយរាជរដ្ឋាភិបាលថៃទេតែសូមឲ្យបងប្អូនជាពលករចំណាក់ស្រុកហើយពលករចំណាក់ស្រុកយើងខ្ញុំនៅមានការតំណាក់តំណងរៀងរាល់ថ្ងៃហ្នឹងគាត់មានឆន្ទៈខ្ពស់ទៅហើយគាត់ដឹងហើយគាត់សញ្ញា9វិជ្ជការគឺជាឋានៈគឺជាអ្នកដឹកនាំហើយឆន្ទៈនិងមេនសិកា9វិជ្ជការនឹងហើយដែលនឹងជូនបងប្អូនឈានឈ្មោះទៅរកការផ្លាស់ប្ដូរនៅថ្ងៃ9វិច្ឆិកាលោកប្រធានសំរងស៊ីនឹងចាំបងប្អូននៅប្រទេសកម្ពុជានៅថ្ងៃ9វិច្ឆិកាចា៎លោកជំទាវគំរងត្រឡប់ទៅប្រទេសកម្ពុជាវិញនៅថ្ងៃទី9នេះតើមានប្រមាណមើលថាថៃអាចនឹងមានប្រតិកម្មនឹងទុកជាមុនដែរទេចំពោះយើងខ្ញុំប្រទេសរាជរដ្ឋាភិបាលថៃនៅពេលនេះមិនមែនជារាជរដ្ឋាភិបាលយោធាទេជារាជរដ្ឋាភិបាលដែលមានពហុបកហើយនៅក្នុងនោះក៏មានអ្នកសេរីនិយមដែលជាបង្កយល់អំពីលទ្ធិប្រជាធិបតេយ្យដែរដូច្នេះយើងនៅតែមានក្តីសង្ឃឹមថាយើងនឹងចូលប្រទេសកម្ពុជាយើងដោយបង្ហាញនូវឆន្ទៈជួយប្រទេសបាជាពរដ្ឋសំខាន់គឺបង្ហាញឲ្យឃើញថាយើងខ្ញុំមិននិយាយលេងសើចពីរឿងធ្វើមាតុភូមិនិវត្តទេទោះបីមានឧបសគ្គយ៉ាងណាហើយយើងឃើញហើយយើងទាំងអស់គ្នាគួរតែទាំងអស់គ្នាឃើញឧបសគ្គនេះកុំដាថយពីឧបសគ្គទុយទៅវិញអស់ស្រាយបឧបសគ្គជាមួយគ្នាកុំដាក់ទឹកមុខចុះកុំឲ្យយើងត្រូវតែងើបឈររឹតតែងើបឈរទៅទៀតបងប្អូនពេលវេលាប្រពន្ធវិជ្ជាជាពេលវេលានៃយើងទាំងអស់គ្នាជាអ្នកប្រជាធិបតេយ្យដោះលែងពីសេរីភាពឲ្យយើងមានសេរីភាពយើងមានការជឿចាប់យើងជាជនរងគ្រោះហេតុអីយើងមិនចូលប្រទេសជាតិយើងហេតុអីបងប្អូនខ្លាចបើសិនជាបងប្អូនខ្លាចនៅថ្ងៃប្រពន្ធវិជ្ជាបងប្អូននឹងខ្លាចមួយជីវិតយើងទុកដែលទឹកដីខ្មែរយើងយើងទុកជាតិយើងជូនទៅជនផ្ដាច់ការតើបងប្អូនសុខចិត្តទេលោកជំទាវសំណួររបស់ខ្ញុំថាតើនៅពេលដែលរៀបចំគម្រោងផែនការវិលត្រឡប់ចូលប្រទេសកម្ពុជានេះវិញតើមានប្រមាណមើលថាថៃអាចនឹងមានប្រតិកម្មបែបនេះទេលោកជំទាវសូមមានប្រសាសន៍ដោយខ្លីបាទចំពោះយើងវិញរឿងថៃយើងទុកជូនទៅដល់ប្រទេសថៃជាអ្នកដោះស្រាយតែចំពោះយើងវិញយើងនៅទុកថា
ប្រទេសថៃរាជរដ្ឋាភិបាលថៃហើយគណៈបកដទៃទៀតនៅប្រទេសថៃគេនៅតែគោរពនៅតែគ្រប់គ្រងឲ្យមានលទ្ធិប្រជាធិបតេយ្យនៅតំបន់អាស៊ានលោកជំទាវអាចគិតថានេះគឺជាជំហានថយក្រោយមួយជំហានអវិជ្ជមានមួយនៃគម្រោងវិលត្រឡប់ទៅប្រទេសកម្ពុជាដែរទេរបស់គណៈបកសង្គ្រោះជាតិអត់ទេយើងដឹងថានៅក្នុងការត្រឡប់ទៅវិញនេះគឺជាការត្រឡប់ដោយលំអាក់បំផុតហើយផ្ទុយទៅវិញនៅពេលដែលយើងរត់ច្រកនេះមិនឃើញយើងត្រូវរត់ច្រកមួយទៀតយើងមើលទៅដូចទឹកទន្លេដែលហូរតើទឹកហូរមានដែរឃើញថាទៅនៅត្រង់ណាទេទឹកហូរគឺទៅនៅត្រង់ណាយើងទៅបត់ទៅតាមអ្វីដែលជាផ្លូវធម្មជាតិដូច្នេះបើសិនជាចូលទៅប្រទេសថៃមិនកើតយើងនៅប្រទេសអតីតទៀតចូលតាមផ្លូវគោកមិនកើតយើងនៅផ្លូវអាកាសយើងនៅផ្លូវទឹកដូច្នេះយើងត្រូវតែបត់បែងទៅជាទឹកទន្លេដែលហូរអញ្ចឹងមិនដែរទៅទេបងប្អូនឆន្ទៈយើងជាឆន្ទៈអ្នកប្រយុទ្ធដើម្បីប្រជាធិបតេយ្យដើម្បីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទាំងអស់គ្នាឥឡូវលោកជំទាវហូរទៅកៀងនៅប្រទេសថៃមួយហើយតើលោកជំទាវនឹងហូរទៅតាមណាទៀតខ្ញុំជឿជាក់ថាយើងមិនទាន់ទៅនៅប្រទេសថៃទេនៅពេលនេះនៅសល់18ថ្ងៃទៀតនឹងមានការផ្លាស់ប្ដូរទៅមុខទៀតយើងជ្រកកន្លែងណាក៏ដោយឲ្យតែបានចូលគឺយើងត្រូវតែធ្វើមាតុភូមិនិវត្តយើងសួរទៅលោកហ៊ុនសែនវិញទាំងអស់គ្នាមកពលប្រជាពលរដ្ឋសួរទៅលោកហ៊ុនសែនវិញ Head away បានខ្លាចអ្នកប្រជាធិបតេយ្យ Head away មិនឲ្យសិទ្ធពួកយើងខ្ញុំចូលទៅធ្វើមាតុភូមិនិវត្ត Head away យកកងទ័ពដែលអត់មានទួលនីតិអ្វីទាំងអស់ដើម្បីមកខាត់ខាំងយើងមិនឲ្យធ្វើមាតុភូមិនិវត្តបាទសូមលោកចុងក្រោយលោកជំទាវដែលហេតុថាខ្ញុំចង់ពេលវេលាខ្លីសម្រាប់នីតិវិទ្យានេះពេលបន្តិចនេះទៀតនេះលោកជំទាវបើសិនជាអស់ច្រកតាមផ្លូវគោកហើយហើយចូលតាមផ្លូវអាកាសឧបមាថាបានជិះយន្តហោះពីប្រទេសណាមួយមានប្រទេសសិង្ហបុរីមានប្រទេសម៉ាឡេស៊ីមានជប៉ុនមានកូរ៉េមានចិនមានប្រទេសណាជាដើមរួចទៅដល់ព្រំដែនពូជតុងឧទាហរណ៍ឬមួយពូជតុងឬមួយសៀមរាបហើយបើគេមិនអោយចូលទៀតនឹងតើធ្វើយ៉ាងដើម្បីចូលប្រទេសកម្ពុជាបានច្រកណាទៀតយើងបង្ហាញជូនប្រជាពលរដ្ឋថាឆន្ទៈយើងការខិតខំរបស់យើងរហូតដល់ចុងក្រោយហើយសំខាន់បំផុតមិនមែនសួរយើងថាច្រកណាទៀតទេយើងនឹងរត់ច្រកគ្រប់ទីកន្លែងទាំងអស់សំខាន់បំផុតជូនទៅអន្តរជាតិជូនទៅបងប្អូនប្រជាពលរដ្ឋរួមគ្នាកសាងប្រជាធិបតេយ្យឡើងវិញជាមួយគ្នាហើយសួរទៅលោកហ៊ុនសែន Head away មិនអោយអ្នកប្រជាធិបតេយ្យចូលទៅមាតុភូមិធ្វើមាតុភូមិនិវត្តន៍សម្ពាធនេះមិនមែនសម្ពាធលើពួកយើងខ្ញុំទេយើងខ្ញុំបំពេញបេកាប់តកបកិច្ចរបស់យើងខ្ញុំតែសម្ពាធនេះត្រូវត្រឡប់ទៅលោកហ៊ុនសែនវិញដូចជាលោកប្រធានស្ដីទីសំរងស៊ីជម្រាបទៅបងប្អូននៅកងទ័ពរបស់យើងកុំយកអាវុធបាញ់ខ្មែរខ្លួនឯងចូលរួមជាមួយនឹងយើងខ្ញុំអ្នកប្រជាធិបតេយ្យដើម្បីរកសិទ្ធិសន្តិភាពសេរីភាពជូនប្រទេសជាតិទាំងមូលបាទអរគុណលោកជំទាវដែលបានផ្ដល់បទសម្ភាសន៍នៅដំណឹងចុងក្រោយតាក់ទងនឹងលោកជំទាវនេះហើយសង្ឃឹមថាដំណើរវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនេះទឹកហូរនេះនឹងមិនមានទើត្រង់ណាហូរទាល់តែបានទៅដល់ប្រទេសកម្ពុជាបាទសូមអរគុណហើយសូមជម្រាបលាទៅត្រឹមនេះអរគុណជំរាបលាចា៎